សូមគោរពជំរាបសួរអ្នកអ ਨਾ ភិជាบาลនិងសួស្តីបងប្អូនសសនុសិទ្ធថ្នាក់ទី12ទាំងអស់ជាទីស្វាគមន៍រាប់អាននៅថ្ងៃនេះផងដែរយើងចូលមានរឿងថ្មីគឺមានទី2ពិភពជាប់អ្នកអនុគមនៅក្នុងចម្ពោះទី1សិភើគណិតមូលដ្ឋានថ្នាក់ទី12តំបន់ទី28ដល់តំបន់ទី32ដែលបងរៀនដល់លោកគ្រូអង្គសំណាងជាគ្រូបង្រៀនមុខវិជ្ជាកណិតវិទ្យានៅវិទ្យាល័យកដោដុនទៀវចម្ពោះមានទីកាននឹងរៀនថ្ងៃនេះ គឺចំណុចទី1យើងរៀនអំពីសញ្ញាណនៃអនុគមជាប់ហើយចំណុចទី2គឺភាពជាប់ត្រង់មួយចំណុចហើយចំណុចទី3គឺលក្ខណៈនៃអនុគមជាប់ចំពោះវត្ថុបំណងនៃមេរៀនថ្ងៃនេះក្រៅពីទស្សនាវីដេអូនេះចាប់បងប្អូននឹងកំណត់បាននយោបាយនៃអនុគមជាប់ត្រង់ចំណុច1បានត្រឹមត្រូវហើយបងប្អូនក៏នឹងបង្ហាញលក្ខណៈនៃអនុគមជាប់បានត្រឹមត្រូវផងដែរ មុននឹងចូលខ្ញុំសារមេរៀនថ្មីក៏សូមធ្វើកំណែកិច្ចការផ្ទះដែលបានដាក់ពីថ្ងៃមុនអញ្ចឹងកាណីលីមីតខាងក្រោមនេះលំហាត់កគឺលីមីតនៃ x លននៃ p នៃ x² + 1គណនា x ខិតរោបូកឬដកអងន់ហើយខនេះគឺលីមីតនៃ x លននៃ4 - 3x - x² គណនា x ខិតរោ- 4បាទអញ្ចឹងសូមបងប្អូនតាមដាននឹងផ្ទត់តាមស្រ័យជាមួយលោកគ្រូដូចតទៅបាទអញ្ចឹងកគឺកាណីលីមីតនៃ x គុណនឹងលោនីពីអិចកាដេបូក1គណនាអិចកត្រូបូកឬដកអនន្តបាទអញ្ចឹងយើងជំនួសអិចនេះដោយបូកឬដកអនន្តបាទអញ្ចឹងនេះបូកឬដកអនន្តគុណនឹងលោនីពីនៃបូកឬដកអនន្តលើកជាកាដេហើយបូកនឹង1អញ្ចឹងគណនាបូកឬដកអនន្តលើកជាកាដេគឺស្មើនឹងបូកអនន្តបូកអនន្តបូក1នៅតែបូកអនន្តហើយលោនីពីនៃបូកអនន្តគឺស្មើបូកអនន្តដដែលអញ្ចឹងយើងបានបូកអនន្ត គុណនឹងបូកឬដកអនន្តបាទអញ្ចឹងចម្លើយយើងបានបូកឬដកអនន្តដូចនេះយើងឆ្លើយថាលីមីតនៃ x គុណនឹងលោននៃពែនៃ x² + 1កាលណា x ខិតទៅបូកឬដកអនន្តគឺចម្លើយស្មើនឹងបូកឬដកអនន្តបាទអញ្ចឹងមើលលំហាត់ខជាបន្តទៀតគឺកៀននីលីមីតនៃ x គុណនឹងលោននៃពែនៃ4 - 3x - x² កាលណា x ខិតទៅ- 4បាទអញ្ចឹងយើងជំនួស x ដោយ- 4នៅនេះ- 4ហើយនេះ- 4 * 3គឺ12 12 + 4ឃើញ16 16 -អានេះ- 4លើជាក៉ែឃើញ16ដែរអញ្ចឹង16 - 16ឃើញនឹង0អញ្ចឹងយើងបាន- 4 * 0បាទ0នឹងយើងយក0វិជាមអញ្ចឹងលុនឹងពេលនេះ0នេះគឺស្មើនឹង-អនន្ត-អនន្តប៉ះ-ជិញបូកអនន្តបាទអញ្ចឹងចម្លើយគឺបូកអនន្តដូចនេះលីមីតនៃ x លុនឹងពេលនៃ4 - 3x -x² គណៈ x - 4គឺចំនួនស្មើនឹងបូកអនាន។បាទអញ្ចឹងកំណែគេកាប់ផ្ទះយើងជាដតិបិញ្ចប់អញ្ចឹងចូលខំសារមានថ្មីតែម្ដងគឺមេរៀនទី2ភាពជាប់នៅអនាគម។បាទអញ្ចឹងយើងចូលចំណុចទី1គឺសញ្ញានៅអនាគមជាប់។បាទឥឡូវទៅមើលក្រាហ្វទាំងអស់គ្នា។អញ្ចឹងកាលណាគេគូសក្រាហ្វនៅអនាគម y ស្មើ f(x) នេះលឿចន្លោះ1បាទលឿចន្លោះដែនកំណត់1ដោយមិនដកដៃឬក៏ដោយមិនលើកដៃ។ នោះគេបានកំណត់មួយជាខ្សែជាប់បាទជាខ្សែជាប់អញ្ចឹងគេថាអនុគមន៍ f ជាអនុគមន៍ជាប់ត្រង់គ្រប់ចំណុចនៃចន្លោះ2នេះបាទឥឡូវដើម្បីឲ្យកាន់តែច្បាស់ត្រង់ថាភាពជាប់ត្រង់មួយចំណុចមានលក្ខណៈយ៉ាងដូចម្ដេចឥឡូវចូលចំណុចទី2តែម្ដងគឺភាពជាប់ត្រង់មួយចំណុចអញ្ចឹងជានិយមន័យគេថាអនុគមន៍ f នៅ x នេះជាប់ត្រង់ចំណុច x ស្មើនឹង c កណា f នឹងបំពេញលក្ខខណ្ឌទាំង3ដោយខាងក្រោមទី1 f នឹងកំណត់ចំពោះ x = c នៅពេលដែលយើងយក x = c នឹងជំនួសចូលនៅអនុគមយើងបាន f(c) អញ្ចឹង f(c) នោះចម្លើយចេញមកជាចំនួនពិតបានយើងអាចកំណត់បានហើយលក្ខខណ្ឌទី2គឺ f នឹងមាន limit កាលណា x ខិតទៅ c អញ្ចឹងចំពោះលក្ខខណ្ឌទី3គឺ limit នៃ f(x) កាលណា x ខិតទៅ c គឺស្មើ f(c) មានថាលក្ខខណ្ឌទី1លក្ខខណ្ឌទី2ស្មើគ្នាបាទអញ្ចឹងបង្ហាញថាអនុគមមួយជាអនុគមជាប់ក្នុងចំណុចមួយគឺលុះត្រាតែវាមាន3លក្ខខណ្ឌផ្ទុយទៅវិញបើសិនជាអនុគមនឹងជាអនុគមមិនជាប់ទេបាទជាអនុគមមិនជាប់ក្នុង x ស្មើ c ទេអញ្ចឹងគេថាអនុគមនោះជាអនុគមដាច់ក្នុង x ស្មើ c បាទមានថាវាមិនគ្រប់ទៅតាម3លក្ខខណ្ឌនេះទេវាអាចខុសមួយលក្ខខណ្ឌ បាទឡើងពេលពិនិត្យមើលចំណាំគឺចំណាំទី1ຕ້ອງថាភាពជាប់នៃអនុគម Y ស្មើ F នៅ X ក្រង់ចំណុច X0 អញ្ចឹងវាមានលក្ខណៈផ្សេងផ្សេងគ្នាទៅតាមលំហាត់ប៉ុន្តែជារួមគឺយើងមើលទៅលើនិយមន័យនិយមន័យគេថាអនុគមមួយជាអនុគមជាប់លុះត្រាតែទី1គឺវាកំណត់បានចំពោះក្រង់ចំណុចនោះពេលថាចំណុចនឹងជួចចូលទៅជាចំណុចប៉ាត់យើងអាចកំណត់បានហើយចំពោះលក្ខខណ្ឌទី2គឺ f នឹងមានលីមីតកាលណា x ខិតទៅចំនួន0បាទហើយលក្ខខណ្ឌទី3គឺលីមីតនៃ f នៃ x កាលណា x ខិតទៅចំនួន0គឺស្មើនឹងស្មើនឹងលក្ខខណ្ឌទី1ស្មើនឹង f នៃ c ជាដើមបាទអញ្ចឹងពេលធ្វើលំហាត់យើងចំណាំបន្តទៀតថាបើសិនជា f នៃ x ជាប់ត្រង់ x 0នោះមានន័យថា f នៃ x 0នឹងកំណត់បានមានថាយើងជំនួស x 0នៅក្នុងអនុគមទៅយើងឃើញចម្លើយវាជាជំនន់ពិតយើងអាចកំណត់បានហើយយើងគ្រាន់តែធ្វើលីមីត អនុគមន៍ f(x) នោះកំណត់ x0 វានឹងស្មើ f(x0) មានថាអនុគមន៍ f(x) នេះជាប់ក្រាំង x0 បាទចំពោះយើងចំណាំមួយទៀតគេថា f(x) នេះជាប់ក្រាំង x0 កាលណា limit f(x) កំណត់ x -> x0 ខាងស្ដាំស្មើនឹង limit នៅអនុគមន៍ f(x) កំណត់ x -> x0 ខាងឆ្វេងនៃ x0 ហើយដកស្មើនឹង f(x0) បាទលក្ខណ្ឌត្រង់ចំណុចនេះក៏វាជាអនុគមន៍ជាប់ត្រង់ x0 ដែរបាទអញ្ចឹងត្រង់ចំណុចនេះមានថាលំហាត់ដែលគេឲ្យមកគឺវាមានអនុគមន៍វា meig 2បាទ meig 2ជាអនុគមន៍ f(x) កាណា x ធំជាង x0 ឬក៏ x តូចជាង x0 ជាដើមបាទហើយមួយទៀតអនុគមន៍ f(x) នេះជាប់ត្រង់ x0 គឺគេបញ្ជាក់ថា f(x) ជាប់ខាងស្ដាំ ត្រង់ x0 ឬក៏ f(x) ជួបខាងឆ្វេងត្រង់ x0 បាទអញ្ចឹងជាបន្តទៀតយើងមើលអនុគម y(x) ស្មើ f(x) នឹងជាអនុគមដាច់ឬក៏មិនជួបត្រង់ x0 កាលណាបាទអញ្ចឹងកាលណាវាដាច់គឺវាអាចចូលក្នុងករណីថា f(x0) នឹងកំណត់មិនបានអញ្ចឹងក៏វាដាច់ដែរហើយអាចចូលលក្ខណៈមួយទៀតថា limit f(x) នឹងកាលណា x ខិតទៅ x0 នឹងគឺ ខុសពី f(x0) វាអត់ស្មើ f(x0) ក៏វាដាច់ដែរហើយមួយទៀត limit នៃ f(x) កាលណា x កិតរ៉ូ x0 ខាងស្ដាំមិនស្មើនឹង limit នៃមានថាខុសពីខុសពី limit នៃ x កិតរ៉ូ x0 ខាងឆ្វេងអ្នកអនុគម f(x) បាទហ្នឹងក៏វាចានិគមដាច់ដែរឲ្យទៅចូលចំណុចណាមួយនៅក្នុងចំណុចដែលបានរៀបរាប់ខាងលើនេះវាសិតតែចានិគមដាច់ទាំងអស់បាទមួយទៀតបើវាស្មើ បើសិនជា limit ខាងឆ្វេងវាស្មើ limit ខាងស្ដាំមែនប៉ុន្តែបើវាអត់ស្មើនឹង Snx0 ក៏វានៅតែចអ្នកអនុគមដាច់ដដែលបាទមួយទៀតគឺ limit នៃអនុគម FnX កណា X0 X0 ស្មើនឹងបាទអនុននេះយើងកំណត់បានដែរមិនដឹងថាស្មើប្រមាណទេបាទអញ្ចឹងក្នុងចំណោមចំណុចមួយមួយដែលបានរៀបរပ်ខាងលើនេះបើសិនជាអនុគមនឹងយើងធ្វើ limit ឬក៏យើងជួ ចូល x0 ទៅចូលលក្ខខណ្ឌខាងលើកំណត់មិនបានឬក៏វាមានលីមីតតែចូលលក្ខណៈទាំងអស់នេះមានន័យថាអនុគមនោះជាអនុគមដាច់ឬក៏ជាអនុគមមិនជាប់ត្រង់ x0 បានអញ្ចឹងដើម្បីឲ្យកាន់តែច្បាស់ឥឡូវមើលលំហាត់គំរូបាទលំហាត់គំរូទី1គឺគេថាអនុគម f កំណត់ចំពោះ f(x) = x² - 4គេសួរថាតើ f នេះជាអនុគមជាប់ត្រង់ x = 2ឬទេ មានថ <accommodate>. <boundaries> ា x0 ស្មើនឹង2អញ្ចឹងយើងមើលលក្ខណៈដែលយើងចំណាំនោ hay hay may may -may -may ះគឺថាបើសិនជា f នៅ x នេះជាប់ត្រង់ x0 មានថាកាលណា f នៅ x0 នោះកំណត់បានហើយ limit នៃ f នៅ x គណនា x គិតទៅ x0 នោះគឺស្មើ f នៅ x0 បាទអលិងមើលទាំងអស់គ្នាបាទអញ្ចឹងយើងមានអនុគម f នៅ x ស្មើនឹង x² - 4អញ្ចឹងចំពោះ x ស្មើ2យើងជួចចូលទៅយើងឃើញ f(2) = 2^2 - 4អញ្ចឹងស្មើនឹង0ហើយយើងធ្វើ limit នៃ x^2 - 4គណៈ x ចូល2គឺ 2^2 - 4ស្មើនឹង0បានអញ្ចឹងឃើញថាចំឡើយ f(2) ស្មើ0ហើយ limit នៃ x^2 - 4នេះក៏ស្មើ0ដែរអញ្ចឹងមានន័យថាអនុគមនឹងជាអនុគមជាប់ត្រង់ x = 2បានឥឡូវមើលលំហាត់គំរូជាបន្តទៀតគឺលំហាត់ទី2ជំនូកក ថាអនុគម F កំណត់ដោយ F(x) ស្មើនឹង -1 បើសិនជា x នេះទុកជាង0ហើយស្មើនឹង1បើសិនជា x ធំជាង0គេសួរថាតើអនុគម F ជាអនុគមជាប់ក្រាំង x ស្មើ0ឬទេហើយខតើមានអនុគម sin x មួយគឺស្មើនឹង x² - 4ឬ x - 2បើសិនជា x ខុសពី2ហើយមួយទៀតគឺស្មើនឹង4បើសិនជា x នេះស្មើ2បាទហើយគេសួរថាតើ z ជាអនុគមជាប់ត្រង់ x ស្មើ0ឬទេបាទអញ្ចឹងជិះបន្តទៀតយើងតាមដានដំណើរផ្សាយជាមួយលោកដូចតទៅបាទអញ្ចឹងកនេះកំណត់ភាពជាប់ត្រង់ x ស្មើ0បាទអញ្ចឹងគេមានអនុគម f(x) នេះគឺមាន m2 - 1បើសិនជា x ទូជាង0ហើយ n ស្មើនឹង1បើសិនជា x ធំជាង0អញ្ចឹងយើងមើលលីមីតខាងឆ្វេងរបស់វាគឺស្មើ -1 ពាក្យថាលីមីតខាងឆ្វេងរបស់ថា x ទូជាង0បាទអញ្ចឹងខិតទៅ0 - បាទនៅ limit x កាត់ទៅ0បូកនៃអនុគមន៍ f នៅ x នេះគឺស្មើនឹង1អញ្ចឹងឃើញថា limit ឆ្វេងនិង limit ស្ដាំគឺខុសគ្នាបាទបាទអញ្ចឹងនាំឲ្យអនុគមន៍ f គ្មាន limit ត្រង់ x ស្មើ0ទេអញ្ចឹងកាលណាវាគ្មាន limit ត្រង់ x ស្មើ0មានន័យថាអនុគមន៍ f នឹងជាអនុគមន៍ដាច់ត្រង់ x ស្មើ0បាទឥឡូវមើលលំហាត់ខមួយទៀតគឺកំណត់ភាពជាប់ត្រង់ x ស្មើ2 បាទចាលើកគេមានអនុគមន៍ sin x ស្មើ x² - 4ឬ x - 2បើសិនជា x ខុសពី2ហើយមួយទៀត sin x ស្មើ4កណា x ស្មើ2បាទអញ្ចឹងយើងមើល sin នេះ2ស្មើនឹង4អញ្ចឹងរក limit នៃ sin x កណា x ខិតទៅ2នៃអនុគមន៍ x² - 4ឬ x - 2នេះបាទអញ្ចឹងករណី limit នេះគឺ x² - 4យើងអាចបែកចេញជាផលគុណកត្តា x ដក2កតា x + 2អញ្ចឹងយើងសំរួលមកកតាចោលទៅយើងបាន limit នៅ x + 2អញ្ចឹងជួស2ចូលទៅ2 + 2គឺ4បាទអញ្ចឹងដោយ z នៃ2ស្មើនឹង4ហើយ limit នៃអនុគមន៍ z នៃ x កំណត់ x = 2ស្មើ4ដែរដូចនេះយើងស្ដាយថាអនុគមន៍ z ជាអនុគមន៍ជាប់ត្រង់ x ស្មើនឹង4បាទអញ្ចឹងជាបន្តទៀតយើងមើលលំហាត់បប្រតិបត្តិទី1គេថាកសង់ក្រាមនៃអនុគមន៍ f នៃ x 3 payment payment + x បើសិនជា x តូចជាងស្មើ1ហើយ3 - x បើសិនជា1តូចជាង x បាទហើយថាសិក្សាភាពជាប់នៃ f នៅត្រង់ x ស្មើនឹង1ហើយចំពោះខនេះគឺសង់ក្រាបនៃអនុគមសេននៃ x វាមាន2គឺ sin x បើសិនជា x ធំជាងស្មើ0និង1ភាគ2 x² + x បើសិនជា x តូចជាង0គេថាតើ z ជាអនុគមជាប់ត្រង់ x ស្មើនឹង0ឬទេ បាទឥឡូវមើលតំណោះស្រាយជាមួយលេខដូចតទៅកោសង់ கிர ាបអ្នកអនុគម F នៃ X អញ្ចឹងមានមេក2អញ្ចឹងយើងសង់ 3b x បន្ទាត់ 3b x នេះបើសិនជា x តូចជាងស្មើ1បាទអញ្ចឹងអានេះយើងឲ្យតម្លៃលេខតើបើសិនជា x ស្មើ0បាទយើងជួសចូលតើគឺ 3b 0ស្មើនឹង3ហើយបើសិនជាយើងឲ្យ x ស្មើនឹង1 យើងចោះចោលតើ1បូក3ស្មើនឹង4បាទបន្ទាប់មកយើងសង់បតាត់នេះកាត់តាម២ចំណុចគឺ0 3 1 4បាទអានេះ0 3ហើយនេះមួយទៀតគឺ1 4បាទចឹងយើងបានបតាត់1ហើយមួយទៀតយើងអាចដំណៃលេខនៃអនុគម3 - x នេះដើម្បីគូសបតាត់មួយទៀតបាទចឹងនេះ3 - x ចឹងយើងឲ្យ x នឹងស្មើនឹង2គឺ3 - 2ស្មើនឹង1 ហើយយើងឲ្យ x មកនឹង3 3 - 3គឺស្មើនឹង0ចា៎យើងបានពីរចំណុចដែរគឺ2 1និង3 0បាទនេះ2 1ហើយមួយទៀត3 0បាទយើងគូសជាប់ហ្នឹងទៅយើងបានបន្ទាត់1ប៉ុន្តែបន្ទាត់នេះយើងគូស come ឲ្យតូចជាង1ពីព្រោះលក្ខខណ្ឌវា3 - x នេះគឺជាបន្ទាត់1ដែល x ធំជាង1បាទ x ធំជាង1អញ្ចឹងយើងពិនិត្យឃើញថាត្រង់កន្លែងលេខ1នេះ បើសិនជា x' គ្រូខាងឆ្វេងបាទខាងឆ្វេងនេះគឺស្មើនឹង4បាទស្មើនឹង4ហើយបើសិនជា x' គ្រូខាងស្ដាំគឺយើងប្រើអនុគមមួយនេះគឺយើងជួសចូលទៅឃើញ y ស្មើនឹង2បាទអញ្ចឹងខុសគ្នាបាទខុសគ្នាបាទអញ្ចឹងក្រាហ្វបែបនេះបង្ហាញថា f(x) ជាអនុគមដាច់បាទអនុគមដាច់ពីព្រោះ limit ឆ្វេងគឺស្មើនឹង4ហើយ limit ស្ដាំនឹងគឺស្មើនឹងស្មើនឹង2បាទអញ្ចឹងវាអត់ស្មើគ្នាអញ្ចឹងវាដាច់ បាទអញ្ចឹងយើងស៊ិនសង់ក្រាបរួចហើយហើយយើងចូលសំណួរបន្តទៀតគេឲ្យយើងសិក្សាពីភាពជាប់នៃអនុគមន៍ f(x) ស្មើ1ប៉ុន្តែគ្រាន់តែយើងមើលក្រាបក៏យើងដឹងថាវាជាអនុគមន៍ដាច់ដែរប៉ុន្តែឥឡូវយើងទៅពួកអ្នកគ្នាបាទអញ្ចឹងគេមាន f នៅ x គឺស្មើនឹង3 + x x តូចជាងស្មើ1ហើយមួយទៀតគឺ3 - x កាលណាមួយតូចជាង x បាទអញ្ចឹងយើងមើល f នេះ1គឺស្មើនឹង4 3 + 1 4 ហើយយើងមើលលីមីតខាងឆ្វេងគឺយើងប្រើ 3b x បាទអញ្ចឹងចំណាយស្មើ4ហើយលីមីតខាងស្ដាំយើងយើងប្រើ3 - x អញ្ចឹងនៅពេលដែល x ខិតទៅ1ខាងស្ដាំគឺ3 - 1គឺស្មើនឹង2បាទអញ្ចឹងចំណាយ1 4ចំណាយមួយតិចខ្ពស់2អញ្ចឹងលីមីតទាំងពីរគឺអាចស្មើគ្នាអញ្ចឹងកាលណាវាមិនស្មើគ្នាមានន័យថាអនុគមន៍ f គ្មានលីមីតត្រង់ x ស្មើ1ទេ ចឹងកាលណាវាគ្មានលីមីតត្រង់ x = 1មានថាអនុគម f នឹងជាអនុគមដាច់ត្រង់ x = 1បាទអញ្ចឹងជាបន្តទៀតយើងមើលលំហាត់ខគេឲ្យសង់ក្រាមនៃអនុគម sin x ដែលអនុគម sin x មាន მე 2គឺទី1គឺ sin x កណា x ធំជាង0ហើយមួយទៀតគឺ1/2 x² + x កណា x ធំជាង0អញ្ចឹងដើម្បីសង់ក្រាមអនុគមនេះបានយើងត្រូវញែកជាពីរ គ <laughs> ឺយ <laughs> ើងឲ្យតំណែងលេខទៅលើអនុគមន៍ទី1នេះគឺ y អងស្មើនឹង sin x បាទបន្ទាប់មកយើងឲ្យតំណែងលេខនៃអនុគមន៍ទី2គឺ1ភាព2 x² + x បាទដែលអនុគមន៍នេះគឺជាអនុគមន៍ប៉ារាបូលដែល x តូចជាង0បាទចំពោះអនុគមន៍ទី1នេះអនុគមន៍ y អងស្មើ sin x នេះយើងឲ្យតំណែងលេខយើងមើលទៅលើរង្វង់បាទយើងឲ្យតាមរង្វង់គឺឲ្យ x = 0, x = π/2, x = π, x = 3π/2 និង x = 2π ។បាទអញ្ចឹងបើសិនជា x = 0មានថា sin 0គឺស្មើ0។ហើយបើសិនជា x = π/2 មានន័យថា sin π/2 ស្មើ1។ហើយបើសិនជា x = π គឺតម្លាក់អក sin តើគឺស្មើ0បាទ។ បើសិនជា x ស្មើនឹង3 π / 2យើងទម្លាក់លអកស៊ីនទៅគឺស្មើនឹង -1 បាទនៅពេលដែល x ស្មើនឹង2 π គឺយើងទម្លាក់លអកស៊ីនទៅគឺស្មើនឹង0បាទនេះគឺជាខួបរបស់អនុគមន៍ត្រីកោណមាត្រចំពោះ sin x អញ្ចឹងបើសិនយើងឲ្យបន្តទៀតក៏បានដែរគឺយើងឲ្យលិះពី2 π ទៀតគឺយើងបូកថែម π / 2បន្ថែមទៅយើងបានត្រង់ធ្នូនេះគឺ 5 π / 2អញ្ចឹង sin 5 π / 2គឺស្មើនឹង1បាទជិបតតទៀតបើស្អើយើងឲ្យថែម π / 2ទៀតតើបើថា5 π / 2 + π / 2គឺស្មើនឹង3 π អញ្ចឹងត្រង់លែង3 π គឺចុងធ្នូស្មើនឹង sin π អញ្ចឹងយើងធ្វើអា sin ទៅគឺស្មើនឹង0បាទអញ្ចឹងយើងយកតម្លៃលេខហ្នឹងចូលទៅដៅនៅលើតម្រុយបាទតម្រុយ coordinate នេះ អញ្ចឹងយើងមើលកន្លែងអឈោនេះគឺអ order ne យើងក្រិត0 1 2 3 4ហ្នឹងទៅហើយអានេះគឺ -1 -2 -3 ហ្នឹងទៅបាទអញ្ចឹងឯកតាវានៅលើ a up c យើងក្រិត1 cm គឺ π លើ2ដែលមានតម្លៃប្រហែល1.57បាទ1.57អញ្ចឹង1 cm 1.57ហើយ2 cm គឺ3.14បាទ ហើយយើងគិត3ចំហ៊ានគឺ3 π / 2បន្តទៀតបាទ4ចំហ៊ាន5ចំហ៊ានបាទបន្ទាប់មកគឺយើងចាប់ diagram ដៅចំណុចគឺនេះ x ស្មើនឹង0 y អង្គស្មើ0គឺកន្លែងនេះនៅពេលដែល x ស្មើនឹង π / 2មានន័យថា y ស្មើ1នៅពេលដែល x ស្មើនឹង π គឺ y ស្មើ0នៅពេលដែល x ស្មើ π / 2មានថា y ស្មើនឹង -1 បាទនេះគឺជាខ្សែកោងដែលមានរាងជាស្នេហ៍ស៊ីអ៊ីតបាទមានថាវាមានដែន Y ហ្នឹងគឺអស់ធំត្រង់1ហើយចំពោះខាងក្រោមគឺ -1 បាទបន្ទាប់មកវាឡើងមកវាកាត់0ហើយវាទៅទៀតគឺអស់ខ្ពស់តែ1ហើយវាចោះមកវិញបាទចោះមកវិញ ដែលមានលក្ខណៈខួបវាគឺចាប់ពី0ទៅ2 π បាទខួបវាមានថាខួបវាស្មើ2 π អញ្ចឹងបន្តពី2 π ទៅរៀងវាដូចដូចខាងដើមខ្សែកោងដូចចាប់ពី0អញ្ចឹងបាទអញ្ចឹងរៀងវាឡើងឡើងដល់ច្រាំងលេខ1ហើយវាចោះចោះត្រង់ដល់លេខ -1 ហើយវាឡើងទៅវិញបាទឡើងទៅវិញកង់0បាទត្រង់0ហើយវាឡើងបន្តទៀតអញ្ចឹងវាមានលក្ខណៈខួបខួបវាស្មើ2 π បន្តមកទៀតគឺយើង ឲ្យតំណែងលេខទៅលើអនុគមទី2គឺ y2 ស្មើនឹង1លើ 2x² + x ដែលវាជាអនុគមប៉ារាបូលអញ្ចឹងនៅពេលយើងឲ្យតំណែងលេខចំពោះអនុគមប៉ារាបូលបែបនេះគឺយើងអាចឲ្យតំណែងលេខមើលទៅលើកម្ពូលរបស់ប៉ារាបូលអញ្ចឹងដើម្បីរកអັບស៊ីសនៃប៉ារាបូលនេះកម្ពូលប៉ារាបូលនេះគឺយើង derive អនុគមប៉ារាបូលអញ្ចឹង derive 1លើ 2x² ទៅយើងបាន 2លើ2បាន1អញ្ចឹងសល់ x + 1អញ្ចឹង x + 1 = 0យើងទីនរក x គឺ x = -1 អញ្ចឹងយើងឲ្យ x = -1 យើងជួសចូលទៅ -1 ជាការ៉េបាន1 1លើ2 -នឹង1គឺយើងបាន -1 លើ2គឺ -0.5 បន្តមកទៀតគឺយើងឲ្យ -2 បាទព្រោះតម្លៃ x នេះគឺយើងឲ្យមានលក្ខណៈ តូចជាង0បាទតូចជាង0ចឹង -1 ហើយគ្រូឲ្យ -2 ចឹង -2 លើកជាក៉ែបាន4បាទ4ចែកនឹង2បាន2 2 - 2យើងបាន0បន្តមកទៀតយើងឲ្យ x ស្មើ -3 ចឹងនៅពេល -3 លើកជាក៉ែបាន9 9លើ2ហើយ -3 ចឹងគណនាទៅយើងឃើញ y ស្មើនឹង1.5 បាទអញ្ចឹងដើម្បីគូសខ្សែកោងឲ្យមានលក្ខណៈស្អាតគឺយើងអាចឲ្យច្រើនចំណុចគឺចាប់ពី3ទៅបាទចាប់ពី3 4 5ទៅបាទអញ្ចឹងបាន x = -1 x = -2 x = -3 អញ្ចឹងបាន3ចំណុចហើយអញ្ចឹងយើងឲ្យមួយចំណុចទៀតគឺឲ្យ x = -4 បាទអញ្ចឹង -4 លើកជាក៉ែជើងបាន16 16ចែក2បាន8បាទ8 - 4 គឺឃើញ y នឹង4បន្ទាប់មកយើងចូលទៅតើចំណុចនៅលើតំបន់កូអរដីណេអញ្ចឹង x ស្មើ -1 y ស្មើ -0.5 ហើយនៅពេលដែល x ស្មើ -2 y 0នៅពេលដែលឲ្យ x ស្មើ -3 ឃើញ y នឹង1.5ឲ្យ x ស្មើ -4 យើងឃើញ y ស្មើ4បាទបន្ទាប់មកយើងចាប់ តាមគូសែកោមកសែកោវារៀងជាប៉ារាបូលបាទដែលកម្ពូលវាគឺមានកូអរដីណេ x ស្មើ -1 y ស្មើ -0.5 អញ្ចឹងបើវាជារៀងប៉ារាបូលអញ្ចឹងមកខាងទៀតគឺយើងភ្ជាប់វាឲ្យទៅដល់លេខ0បាទឲ្យទៅដល់គល់តម្រុយនេះបាទគេថាវាឆ្លោះគ្នាបាទវាឆ្លោះគ្នាបាទអញ្ចឹងនេះគឺជាការសង់ក្រាហ្វនៅអនុគមសេនេ x ដែលមានមេក2 គឺ sin x ដែល x ធំជាងឬស្មើ0និង sin x ស្មើនឹង1ឬ 2x² + x បើ sin x នឹងតូចជាង0បានជាងសំណួរជាបន្តទៀតគឺគេឲ្យសិក្សាភាពជាប់នៃអនុគមន៍ z(x) ស្មើ0ឥឡូវយើងពិនិត្យមើលខ្សែកោងតែម្ដងគឺបើ sin x ខិតទៅ0ខាងស្ដាំគឺចំណាយស្មើ0ហើយនៅពេលដែល x ខិតទៅ0ខាងឆ្វេងក៏ចំណាយស្មើ0ដែរ ចឹងប្រកាសណាស់អនុគមនេះគឺជាអនុគមដែលជាប់ត្រង់ x = 0ប៉ុន្តែអានេះយើងប៉ឹងទៅលើរូបបាទប៉ឹងទៅលើក្រាហ្វប៉ុន្តែនៅពេលបកស្រាយគឺប៉ឹងទៅលើនិយមន័យមានថាអនុគមជាប់ត្រង់ x = 0លុះត្រាតែលីមីតឆ្វេងស្មើលីមីតស្ដាំជាដើមបាទហើយស្មើនឹង f នៅ x 0ទៀតបាទ បាទលេងទៅមើលយើងសិក្សាពីជចប់យើងមានអនុគមសេន x នេះស្មើនឹង sin x បើសិនជា x ធំជាង0ហើយអនុគមសេន x នេះស្មើ1ឬ2 x² + x បើសិនជា x តូចជាង0ចឹងទៅរក n 0សិនចឹង n 0គឺ sin 0ស្មើ0ត្រង់កន្លែងយើងមើល0នេះយកត្រង់កន្លែងមានសញ្ញាស្មើមានថា x ធំជាង0ចឹងមានថាយើងអាចយក x ស្មើ0ណៃនឹងបាន x ស្មើ0យើងប្រើអនុគម sin x បាទ sin 0 តោះមកធួរលីមីតនៃ 1.2x² + x កណະ x ចូល0ខាងឆ្វេងបាទហើយមួយទៀតយើងរកលីមីតនៃ sin x កណະ x ចូល0ខាងស្ដាំបាទនេះធំដូចនេះខាងស្ដាំបាទអញ្ចឹងដោយលីមីតអនុគមសេន x នៅវិញ x ចូល0ខាងឆ្វេងនិងចូលខាងស្ដាំគឺស្មើគ្នាហើយក៏វាស្មើសេន0ដែរអញ្ចឹងមានថាអនុគមសេចាត់អនុគមជាប់ក្រោម x ស្មើ0បាទជាបន្តទៀតយើងមើលលក្ខណៈនៃអនុគមជាប់ ប <Gi> ាទអញ្ចឹងបើសិនជាអនុគមន៍ f និង g ជួបត្រង់ x = c នោះគេហៅបាទអញ្ចឹងយកអនុគមន៍ទាំងពីរបូកចូលគ្នាក៏នៅតែអនុគមន៍ជួបដែរហើយបើសិនយើងដកគ្នាក៏នៅតែអនុគមន៍ជួមយើងយកប្រមាណធិគុណក៏នៅតែជាអនុគមន៍ជួបអញ្ចឹងគណនា f ជួបត្រង់ x = c y ជួបត្រង់ x = c ដែរអញ្ចឹងយើងយកបូកដកគុណហើយយើងគុណជំនាន់ប៉ាត់ឬក៏យើង យក f(x) ចែកនឹង g(x) នេះក៏វានៅតែជាអនុគមជាប់ត្រង់ x = 0ដែរ z(z) នេះខុសពី0បាទភាពបိုင်းខុសពី0ដោយប្រើលក្ខណៈនៃ limit និងលក្ខណៈអនុគមជាប់អញ្ចឹងគេបានថាអនុគម linear ជាអនុគមជាប់ចំពោះគ្រប់ចំនួនពិតបាទចំពោះអនុគម linear តំណាយណាក៏ធ្វើអនុគមមាននៃដែរហើយចំពោះអនុគមពហុធាដូចគ្នាដែរគឺវាជាប់ចំពោះគ្រប់តំណាយ x បាទហើយមួយទៀត អនុគមសហអិតៀនអនុគមសហអិតៀននេះគឺថាជាប់ចំពោះគ្របតម្លៃ x ប៉ុន្តែដែលគុយនៃ x ហ្នឹងគឺខុសពី0ដល់វាជាប់ណាវាជាប់ហើយមីតិទៀតគឺចំណុចទី5អនុគមអាសហអិតៀនអញ្ចឹង f នៃ x ស្មើឬទី n នៃ x អញ្ចឹងវាចំណុចជាប់គ្របតម្លៃ x ក្នុងដែនកំណត់បាទអញ្ចឹងយើងមើលបន្តទៀត5នេះអនុគមកាកកាន់មៀតអញ្ចឹងគេថាអនុគម y = sin x និង y = cos x នេះ គឺជាអនុគមន៍ជាប់ចំពោះគ្រប់ x ជារបស់ r មានន័យថាអនុគមន៍ y មាននៃគ្រប់តំណៃ x ជារបស់ r បាទអញ្ចឹងយើងមើលអនុគមន៍ y ស្មើតង់2 x ជាអនុគមន៍ជាប់ចំពោះគ្រប់ x ជារបស់ r ហើយ x នឹងខុស 2k + 1 * π / 2ដែល k គឺជារបស់ z បាទមួយទៀតគឺអនុគមន៍ y ស្មើកូតង់2 x ជាអនុគមន៍ជាប់ចំពោះគ្រប់ x ហើយ x នឹងខុស 2k π បាទអញ្ចឹងជាបន្ត Tiếp ដើម្បីឲ្យកាន់តែច្បាស់ឥឡូវមើលលំហាត់បរិបត្តិទី2គេថារកតម្លៃ A ដែលធ្វើឲ្យអនុគមន៍ f(x) ដែលមានមេក2គឺ 3x - a បើសិនជា x ទូជាស្មើ1ហើយ x² - 3x + 2លើ x - 1កណា x ធំជាង1ជាអនុគមន៍ជាប់ក្រៅ x ស្មើនឹង1បាទដល់មើលដំណោះស្រាយទាំងអស់គ្នារកតម្លៃ A ដែលធ្វើឲ្យអនុគមន៍ f(x) អនុគមន៍ជាប់ ចឹងតាមបំរាបគេបាន limit នៃ 3x - a កណា x គត់1ខាងឆ្វេងស្មើ limit នៃ x² - 3x + 2លើ x - 1កណា x គត់1ខាងស្ដាំបាទអញ្ចឹងវាចំណុចជួបលូកាតៃ limit ឆ្វេងស្មើ limit ស្ដាំអញ្ចឹងអានេះយើងជួសចូលទៅ1 3ដង3អញ្ចឹង3 - a ហើយអានេះយើងអាចទៅប្រើជាផលគុណ2កត្តាគឺ x - 1កត្តា x - 2 បាទលឺ x - 1ហើយយើងស្រួរចោលទៅយើងសល់ x - 2អញ្ចឹងគណនា x ខិតតរុ1គឺយើងជួស1ទៅ1 - 2បាទអញ្ចឹង1 - 2គឺឃើញ- 1អញ្ចឹងទិញតម្លៃ a គឺ a ស្មើនឹង4បាទអញ្ចឹងដូចនេះ a = 4ធ្វើអនុគម f(x) ជាប់ត្រង់ x ស្មើនឹង1បាទអញ្ចឹងខ្ញុំសានិមេរៀនជិតដល់ទីបញ្ចប់អញ្ចឹងមុនបញ្ចប់យើងមានសង្ខេបពន្ធិ៍បាទយើងមើលទៅអស់គ្នា សំណួរទី1គេថាតាមកណាប់ខាងស្ដាំនេះតើត្រូវនឹងអัตតន័យ limit មួយណាបាទអញ្ចឹងគេឲ្យចំណាយ4កខុស கோ ហើយនឹងគូបាទតើចំណាយមួយណាដែលប្អូនគិតថាត្រឹមត្រូវហើយប្អូនមានពេល30វិនាទីតោះចាប់ប diagram បានទិញជាប់មកហើយបាទខ្ញុំនាំមកមកលោមណាអញ្ចឹងចំណាយត្រឹមត្រូវនោះគឺចម្លើយចម្លើយខមិញទីថាង graph នេះគឺបង្ហាញថានៅពេលដែល limit នៃអនុគម f(x) នឹងកាលណា x ខិតទៅ a គឺចម្លើយស្មើនឹង2បាទស្មើនឹង2បាទអញ្ចឹងជាបន្តទៀតយើងមើលសំណួរទី2 ពីរូបតំណាង C ដើម្បីឲ្យអនុគម Z(x) ដែលមានមេក2គឺ Cx + 1កណា x តូចជាងស្មើ3និង Cx² - 1កណា x ធំជាង3គេថាវាជាអនុគមជាប់ត្រង់ x ស្មើនឹង3បាទហើយចម្លើយក៏ឲ្យ4កខកគហើយនឹងខអតាបអូនចឹងជាចម្លើយមែនណាដែលគិតថាត្រឹមត្រូវហើយប្អូនមានពេល30វិនាទីតោះចាប់បន្ត ចំណុចនោះគឺជាចម្លើយចម្លើយកគឺសេស្មើ1ឬ3បានអញ្ចឹងយើងអាចផ្ទៀងផ្ទាត់ថាបើសិនជាវាជាអនុគមន៍ជាប់ត្រង់ x ស្មើ3ដោយអនុគមន៍ sin x មាន மேக் 2មានថា x ទូទៅជាងស្មើ3នេះគឺ limit នៃ x ខិតទៅ3ខាងឆ្វេងនៃអនុគមន៍ sin x + 1នេះស្មើនឹង limit ខត្តរោ3ខាងស្ដាំអ្នកនិគម CX² - 1បាទអញ្ចឹងយើងជួបបីចូលទៅ 3C + 1ស្មើនឹង 9C - 1ហើយដោះស្រាយរោ C ទៅគឺចម្លើយស្មើ1ឬ3បាទអញ្ចឹងខ្ញុំសានយវីដេអូជិនអត់តិបិញចប់ហើយមន្តនឹងបិញចប់ឯងមានលំហាត់កិច្ចការផ្ទះបាទរកតម្លៃ C ដើម្បីអនុគម F(x) ស្មើនឹង x² - 2x - 3លើក x² - 9កំណា x ខ២3 27សមាស្ត្រនឹង C កណ្ដា X ស្មើ3ជាអនុគមជាប់ត្រង់ X ស្មើ3បាទអញ្ចឹងជាចុងបញ្ចប់នៃវីដេអូបាទអញ្ចឹងជាចុងបញ្ចប់នៃវីដេអូលោកគ្រូសូមអរគុណចំពោះការយកចិត្តដាក់របស់បងប្អូនទាំងអស់គ្នាលោកគ្រូសូមជូនពរបងប្អូនទាំងអស់គ្នាមានសុខភាពល្អនិងសម្ងាត់ល្អសូមអរគុណ